តូតតលែងប្រពន្ធយូរឆ្នាំមិនហ៊ានយកអ្នកថ្មីព្រោះខ្លាចគេធ្វើបាបកូនស្រីសុខចិត្តយកតុក្កតាជ័រធ្វើដៃគូជីវិតរឿងរ៉ាវបរិបពោះម៉ៃម្នាក់សុខចិត្តមិនយកប្រពន្ធទៀតតែបែរជាជ្រើសរើសយកតុក្កតាជ័រដេកអប់វិញព្រោះតែខ្លាចគេធ្វើបាបកូនហាក់បាននឹងកំពុងទទួលបានការចាប់អារម្មណ៍ជាខ្លាំងពីសំណាក់មហាជនបរិបពោះម៉ៃមិនបញ្ចេញអត្តសញ្ញាណវ័យ54ឆ្នាំម្នាក់រស់នៅក្នុងប្រទេសថៃបានរៀបរាប់ឲ្យដឹងថាលោកនិងអតីតភរិយាបានលែងលះគ្នាតាំងពីឆ្នាំ2011មកម្លេះហើយអ្នកទាំងពីរមានកូនស្រីចំនួន2នាក់ដោយលោកជាអ្នកទទួលបន្ទុកចិញ្ចឹមមើលថែព្រោះតែអតីតភរិយាលោកបានរៀបការមានស្វាមីថ្មីម្នាក់ទៀតដោយអនិតកូនហើយខ្លាចមានភរិយាមួយទៀតរស់នៅមិនចុះសម្រុងគ្នាអាចធ្វើបាបកូនកូនទើបលោកមិនចង់បាននរណាម្នាក់ទៀតមកជាគូជីវិតឡើយនៅឆ្នាំ2019លោកបានរកឃើញតុក្កតាសិប្បនិម្មិតមួយនៅហាងលក់របស់ជជុះនាំចូលពីជប៉ុនដោយវាមើលទៅដូចជាមនុស្សមានកម្ពស់ 1.60 ហើយទម្ងន់ជាង70គីឡូក្រាមដោយគេបានដាក់លក់ក្នុងតម្លៃជាង 30,000 បាតលោកក៏សម្រេចចិត្តទិញវាដោយវាជាតុក្កតាសិប្បនិម្មិតដំបូងបំផុតក្នុងជីវិតលោកព្រោះគិតថាបើសិនជាលោកទៅរកសេវាផ្លូវភេទនៅក្រៅមួយដងក៏ចំណាយខ្ទង់ 2,000 បាតឯដែរហេតុដូចនេះលោកមិនចង់ខ្ជះខ្ជាយលុយនោះឡើយបរោះពោះម៉ៃរូបនោះបានបន្ថែមទៀតថាលោកបានរស់នៅជាមួយតុក្កតានេះជាង4ឆ្នាំហើយដែលវាបានជួយឲ្យលោកសន្សំសំចៃច្រើនណាស់ហើយពេលលោកត្រឡប់ពីធ្វើការមានអារម្មណ៍ថានឿយហត់បានដេកអប់វាក៏មានអារម្មណ៍ប្រសើរឡើងវិញហើយជាពិសេសគ្មាននរណាអាចធ្វើបាបកូនលោកឡើយលោកគិតថាវាអាចចម្លែកសម្រាប់អ្នកផ្សេងដែលរស់នៅជាមួយតុក្កតាតែលោកគិតថាបើសិនមនុស្សភាគច្រើនមានវាហើយរស់នៅជាមួយវាជាជាងរកក្រៅនោះករណីរំលោភអាចថយចុះហើយបាត់អុក្រិតក្នុងសង្គមក៏មិនមានច្រើននោះដែរ